តអ្នកទាំងអស់គ្នាអូយអ្នកទាំងអស់គ្នាមើលនៅមុខខ្ញុំសុទ្ធតែមហូបឆ្ងាញ់ឆ្ងាញ់ហើយសំណប់ចិត្តទាំងអស់គ្នាហ្មងខ្ញុំជឿថាអ្នកដែលគាត់បានឃើញមហូបនេះហើយគាត់ច្បាស់ជានឹកឃើញដល់ Momo Food and Drink ហើយទាំងអស់ព្រោះមុខមហូបទាំងអស់នេះគឺសុទ្ធតែជាមុខមហូបដែលមានលក់នៅហាង Momo Food and Drink នេះគឺនំបញ្ចុកខួបដាមខ្ទិះញាក់សាច់បងកប់ស្រីនេះមើលខួបដាមគេហោទាំងមិនទេទាំងមិនទេតែម្ដងបាននិយាយតែមកបាទអ្នកអរគ្នាចង់និយាយថានេះគឺជាទឹកកាពិចាដែរខ្ញុំលាយឲ្យស្រាប់ហើយនៅក្នុងនោះគឺខ្ញុំមានដាក់កាពិហើយស្ករសបន្តិចចាខូចឆ្មាក៏ដូចជាទឹកអំពិលរួមជាមួយនឹងម្ទេសនៅក្នុងនោះឲ្យស្រាប់អីអូយអរគ្នាមើលមកអញ្ចឹងមកដែរថានំបញ្ចុករបស់យើងគឺឆ្ងាញ់ហើយស្រាប់ហើយតែបើអ្នកដែលគាត់ចូលចិត្តកាពិចាជួយនឹងខ្លាំងស្អុយដូចជាខ្ញុំអញ្ចឹងគឺដាក់កាពិឲ្យណាស់ណៃតែម្ដងញ៉ាំឲ្យខ្លាំងខ្លាំងបងប្អូនអរគ្នាឆ្ងាញ់ខ្លាំងហើយខ្ញុំនិយាយមែននេះគឺជានំបញ្ចុករសជាតិដើមចាដែលមានលក់នៅ Momo Food and Drink តែឥឡូវហ្នឹងគឺមានលក់នៅហាងបងប្អូនប្រុសរបស់ខ្ញុំដែរគឺហាងនំបញ្ចុកខួបក្ដាមម្ចាស់ដើមចាឥឡូវគឺនំអរងអរគ្នាឲ្យមកញ៉ាំជាមួយនឹងអីនេះខួបក្ដាមនៅប្រចាំហាងសិនពេលក្រោយសំខាន់គឺទឹកនំបញ្ចុកណាដឹកមុតល្អហ្មងរសជាតិដើមតានេះឲ្យថាអត់ដូររសជាតិទេគឺបងណាអមអត់ញ៉ាំសាញុំនេះគឺញ៉ាំតិចដែរអញ្ចឹងណាអញ្ចឹងទៅខ្ញុំដាក់នំបញ្ចុកញ៉ាំតិចគេតែមែនតែមិនចាំមកគេច្រើនណាអ្នកអរគ្នាពេញចានគោមហ្នឹងហ្មងហើយអ្នកអរគ្នាញ៉ាំហ្នឹងមានសាច់មានឈាមញ៉ាំនេះដែរហ្នឹងអាយ៉ាប់ពីមកគុំតែកោមិនដឹងហ្នឹងចាំណាហ្នឹងតាហាវទៅជិតអ្នកសាច់ប៉ប៉តាឆ្ងាញ់ប៉ុណ្ណេះហើយលេងខោមិនស្អីដែរអត់ទៅបោះកែសំខាន់គឺយើងមាននំមុខខ្ញុំនេះគឺមាន
បាញ់ហើយទឹកកាពិរួមជាមួយនឹងគួងបង្គានិងគួងសាច់ជ្រូកទៀតអ្នកនរគ្នាគឺសិតតែមកហូបដែលឆ្ងាញ់ឆ្ងាញ់មកឥឡូវយើងនាំអ្នកនរគ្នាមកញ៉ាំជាមួយនឹងបាញ់ហើយទឹកកាពិសិនហើយនៅក្នុងនោះគឺមានសាឡាត់ចា៎មានសាឡាត់យើងមានជីអ្នកឲ្យអ្នកនរគ្នាតបជាមួយនឹងជីតបជាមួយនឹងប្រសក់អីចឹងទៅណានេះតបជាមួយជីតបជាមួយប្រសក់ហើយអាចដាក់ជាមួយនឹងអីដែរណាម្នាស់ចាមួយថែមតាហ៊ូមកថែមសាច់មកហើយថែមប្រហិតត្រីពីលើនឹងទៀតមកនេះឃើញហ៎តបមកទៀតគឺមានបាញ់ហើយមួយដុំមកជិះលក់ជាមួយទឹកកាពិចាទឹកកាពិនេះចាំប្រាប់ទឹកកាពិនេះគឺជាទឹកកាពិដែលគេឆាហើយស្រាប់ហើយគឺឆ្ងាញ់ហើយស្រាប់ហើយរសជាតិរបស់វាយើងច្បាស់ជាមួយទឹកខូចនេះចូលថែមមួយទៅពីរផ្លែគឺល្មមមកគឺថាយើងត្រូវកូរប៉ុន្តែកាពិនេះគឺឆ្ងាញ់ហើយស្រាប់ហើយអងនេះតែបើដឹងថាគាត់ចង់បានរសជាតិផ្អែមឬក៏ជូរជាងនឹងអីថែមគ្រូឆ្មាអីទៅដុតជាងនឹងទៅសម្រាប់ខ្ញុំគ្រូឆ្មាមួយអូខេអានេះគេហៅគ្រូនេះគេអាគ្រូយើងចូលតាមចិត្តเนาะដាក់គ្រូនោះមកគឺអែមជាមួយនឹងរសជាតិកាពិនឹងហ្មងណាជូរមួយមើលបន្តិចមើលថាបើសិនជាយើងផ្ទាប់ចូលគ្នាហើយយើងជលក់បែបនេះហើយយើងដាក់ចូលទៅក្នុងមាត់របស់យើងនេះតាមមានអារម្មណ៍បែបណាតាំងពីខ្ញុំខាងលក់ណោខ្ញុំខាងញ៉ាំយូរមិនដឹងអត់មិនទៅតែហាងបងអូនទេកំងមកផ្ទះចាំអត់ទៅតែហាងបងអូនទេគឺ order បងអូនយកមកផ្ទះហ្មងមកដល់ផ្ទះនៅឆ្កាញ់ឆ្កាញ់ទៀតបើសិនទឹកសុបដាក់ឲ្យស្ទើរក្តៅដាក់ក្តៅខាងខ្លួនឯងនេះញ៉ាំហើយចប់មកល្អមកបំភ្លឺបំបានបាទនេះមែនអស់នេះមកហូបមើលតក់នំឆ្ងាញ់ណាស់នៅសាលបាញ់សូនទៅតែកោមួយទៀតក៏ back in the world ដែរតែគាត់ទៅចិត្តរបៀបណាថាសុបសាកោវិញណាអត់សុខណាស់នំសុខខូដានចូលសុបសាកោវិញគឺលេខ1ឆ្ងាញ់ហើយទៅប៉ាប៉ានេះគាត់ចង់ញ៉ាំកាពិអីអញ្ចឹងគាត់ត្រូវការញ៉ាំប្រភេទសុបសាកោគឺ best សម្រាប់គាត់ហ្នឹងហ្នឹងអស់ហេទៅញ៉ាំជាមួយនឹងគួងមិនបង្គាមកគេខ្ចប់ហើយគួងបង្គារបស់គេនេះគឺជ្រលក់ជាមួយនឹងទឹកថែមខ្ញុំត្រូវការមកតែល្មមប៉ុណ្ណឹងបានហើយអូខេញ៉ាំវាហ្នឹងហ่าមិនជាអ្នកញ៉ាំឆ្អឹងណា
nhung nhâm và nó cứ hơi thờ rồi đặt cho mình tên rồi mà ấn chụp mọt rằng mình ảnh đọc mọt bàn đúng hả? Mong chọc cuộc làng, bánh sống sốt đại cầu. Bánh hoa tập bếp cuồng, tập trầy, chạc cuồng một kia nâng cuồng ra chụp. Ở đông ta hồ nó nả mà nè. Màu cả lại nông mình chọc chạc cuộc đam mà chạc thơm. Nó phát bây giờ hốc, tôi mốc sạp về thì nghe xuống hổ khăng mình tên mong. Rồi chết cứ đau mong, vì hàng một phút em đến bị muốn mong bấy cứ tài mùi nát nè lọc nế. Chạc, cứ chia rồi chết tài mùi tài mà đông thịt nế ao thác em mong. Bởi vậy chẳng, nè đại quát vào bã rốt cho mùi nâng cay nhằm nó cho khu răng cái này để chắc nhằm cái này tất để mấy đôi chút đi vào mốt phút anh thấy nó ọt đăng tao hổ nhằm nên nè ai tứ nông bình cho khu răng đa mà chạy tạo nâng bàn cứ xì hát bọc ôn nhóm để nhóm đo nó rút vào mốn tầng ơn ý ọt tụi quạt chả cứ mê trong khói chuyện mạng của nhóm ta đại đại ọc nè trong đời chế cùng bà rộng rút chết cứ tình ý ọt ha đôi đàm con tài tế rồi bó đi ọt tụi ốt đô mà cha ta phần no tài rút chết cứ đôi đàm ọt mốn nó nhờ cho nhau chú ý nồng cho cũng ăn chay chứ ăn cái đôi kia bài hai cái p cương tắc mang anh sống sốt được câu ấy ăn các loại nồng cho cũng làm chặt đàm bàn nè.